អូយធំបងយាយវាខំអាហ្នឹងបានដាក់កោដាក់វិញបានហាក់ខ្លួនទៅយើងមកបងអត់បងនិយាយធ្វើអីហូបឆ្អិនហើយមើលមើលវ៉ាវមើលមើលឆ្អិនអូតាយើអូនបងអ្នកមិនចេះហៀ